បាទលោកអ្នកនាងព័ត៌មានជាដំបងនៅថ្ងៃនេះគឺមន្ត្រីរដ្ឋាភិបាលកម្ពុជាបានថ្លែងនៅសហភាពអឺរ៉ុបដោយថាអឺរ៉ុបនិងអន្តរជាតិបានផ្តល់ភាពអយុត្តិធម៌ដល់កម្ពុជាខណៈពេលដែលអឺរ៉ុបចាត់តាំងប្រតិភូស្វែងរកការពិតនៅកម្ពុជាអ្នកតាមដានយល់ថាកម្ពុជាគួរមានការសម្របសម្រួលជាមួយនឹងបរទេសឲ្យបានច្បាស់លាស់ពីបញ្ហានេះសូមទស្សនាសេចក្តីរីការរបស់ខ្ញុំបាទដូចតទៅមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថ្លែងក្នុងពេលចុះបេសកកម្មទៅសហភាពអឺរ៉ុបថាអន្តរជាតិហាក់បានផ្តល់ភាពអយុត្តិធម៌ដល់កម្ពុជាលើការវិនិច្ឆ័យនិងដាក់សម្ពាធផ្អែកលើស្ថានភាពនយោបាយបច្ចុប្បន្នក្នុងសន្ទរកថាទៅកាន់វិទ្យាស្ថានអឺរ៉ុបដើម្បីសិក្សាពីអាស៊ីនៅទីក្រុងប្រុចសែលកាលពីថ្ងៃទី28មិថុនាដែលក្រសួងការបរទេសទើបបានផ្សព្វផ្សាយកាលពីម្សិលមិញឲ្យដឹងថារដ្ឋលេខាធិការក្រសួងការបរទេសលោកលុយដាវីតបានថ្លែងថាប្រជាជនអឺរ៉ុបកំពុងយល់ខុសពីស្ថានភាពបច្ចុប្បន្នរបស់ប្រទេសកម្ពុជាហើយកម្ពុជាត្រូវរងគ្រោះជាបន្តបន្ទាប់ពីអន្តរជាតិនិងអឺរ៉ុបដោយសារតែការវាយតម្លៃមិនត្រឹមត្រូវទាំងនោះលោកបានបញ្ជាក់ថាការរំលាយបកប្រឆាំងការបិទ NGO មួយចំនួននិងកាសែត Cambodia Daily គឺជាការអនុវត្តច្បាប់សុទ្ធសាធហើយបើកើតមាននៅប្រទេសប្រជាធិបតេយ្យផ្សេងទៀតក៏គេនឹងអនុវត្តដូចគ្នាដែរលោកបានថែមទៀតថាប្រទេសទាំងនោះមើលឃើញតែមួយច្រងតូចតែពុំបានក្រឡេកមើលរឿងល្អល្អជាច្រើនរបស់កម្ពុជានោះទេគណៈបេសកកម្មរបស់លោកគឺដើម្បីព្យាយាមប្រាប់អឺរ៉ុបពីស្ថានភាពកម្ពុជាដើម្បីកុំឲ្យអឺរ៉ុបជួបប្រព័ន្ធអនុគ្រោះពន្ធ EBA នោះលោកលុយដាវីតបានបញ្ជាក់ថាប្រសិនជាមានការព្យួរការលើកលែងពន្ធ EBA ចំពោះកម្ពុជាពិតមែនគឺអឺរ៉ុបគ្មានភាពស្មោះត្រង់និងកំពុងប្រើស្តង់ដារ2មកកាន់កម្ពុជាហើយវាពុំមានឥទ្ធិពលទៅដល់ការផ្លាស់ប្តូរការតាំងចិត្តរបស់រដ្ឋាភិបាលនោះទេលោកលុយដាវីតបានថែមទៀតថាភាពរងគ្រោះរបស់កម្ពុជានេះគឺកើតពីការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងលោកសេរីជាមួយចិនប៉ុណ្ណោះមិនមែនជាបញ្ហាសិទ្ធិមនុស្សឬប្រជាធិបតេយ្យនោះទេអ្នកតាមដានបញ្ហានយោបាយកម្ពុជាលោកអែមសវណ្ណារាយល់ស្របចំពោះការលើកឡើងរបស់លោកលុយដាវីតតែលោកថាវាមិនដូចអ្វីដែលមន្ត្រីរដ្ឋាភិបាលលើកឡើងទាំងស្រុងនោះទេព្រោះសហគមន៍អន្តរជាតិត្រូវបានចងភ្ជាប់ជាមួយកម្ពុជាដោយសារសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដែលប្រទេសទាំងនោះត្រូវមានកាតព្វកិច្ចពិនិត្យមើលបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកម្ពុជាប្រសិនបើទុកពេលវេលាឲ្យបណ្ដាប្រទេសទាំងអស់នោះដូចជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបគេវិនិច្ឆ័យមកលើកម្ពុជាហើយយើងជាគិតថាអវិជ្ជមានយើងយល់ឃើញបែបរបស់យើងហើយគេយល់ឃើញបែបរបស់គេអានោះខ្ញុំគិតថាកម្ពុជាយើងប្រឈមហើយហេតុអីដោយសារកម្ពុជាយើងពឹងផ្អែកទៅលើសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបយើងនៅពឹងផ្អែកលើគេអញ្ចឹងយើងត្រូវមើលអំពីយន្តការដែលខ្លួនឯងសម្រាប់ការស្រែករបស់យើងខ្ញុំគិតថាអត់មានអត់អាចបន្ទន់ចិត្តគេបានទេមានយន្តការមួយចំនួនដែលធ្វើកិច្ចការតាមរយៈការចរចានឹងទេកម្ពុជាយើងអាចបន្ធូរបន្ថយស្ថានភាពនឹងបានរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាកាលពីឆ្នាំមុនបានរាយការណ៍ប្រាប់នាយករដ្ឋមន្ត្រីថានៅឆ្នាំ2016កន្លងមកកម្ពុជាបានចំណេញប្រាក់$676 លានពីប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះគណៈពេលដែលសហភាពអឺរ៉ុបបញ្ជូនប្រតិភូរបស់ខ្លួនមកកាន់កម្ពុជាដើម្បីស្វែងរកការពិតមុនការពិចារណាពីការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលនឹងបញ្ចប់នៅថ្ងៃនេះនោះអ្នកតាមដានយល់ថារដ្ឋាភិបាលគួរតែពិចារណាពីដំណោះស្រាយនយោបាយបែបណាមួយដែលធ្វើឲ្យបរទេសអាចទុកចិត្តពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាថ្លែងប្រាប់ VOD កាលពីថ្ងៃច័ន្ទអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមីនីលើកឡើងថាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបបានផ្តល់ឱកាសឲ្យអ្នកវិនិយោគនៅកម្ពុជាពិសេសវិស័យកាត់ដេរអាចមានលទ្ធភាពប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងបានលោកបានថែមថាគន្លឹះនៃការទប់ស្កាត់កុំឲ្យថវិកាជាតិរាប់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំបានពីប្រព័ន្ធអនុគ្រោះពន្ធនេះបាត់បង់រដ្ឋាភិបាលត្រូវពិនិត្យមើលឡើងវិញពីការគោរពរដ្ឋធម្មនុញ្ញជំរុញឲ្យមានលំហសេរីភាពបញ្ចេញមតិលើកម្ពុជាសិទ្ធិមនុស្សសិទ្ធិធ្វើនយោបាយពិតប្រាកដមួយអាចទទួលយកបានទាំងសហគមន៍ជាតិនិងអន្តរជាតិជៀសវាងបង្កើតប្រព័ន្ធប្រជាធិបតេយ្យមួយទទួលស្គាល់ត្រឹមតែមន្ត្រីរដ្ឋាភិបាលនោះសេណារីយ៉ូសំខាន់ហ្នឹងគឺគូភាគីពាក់ព័ន្ធខ្លួនឯងដឹងមិនមែនមិនដឹងថាខ្លួនឯងធ្វើអីទេបាទដឹងជាពិសេសរដ្ឋាភិបាលកម្ពុជាត្រូវតែពិនិត្យឡើងវិញទៅលើស្ថានភាពនយោបាយបច្ចុប្បន្នហើយធ្វើយ៉ាងណាដើម្បីទាញឲ្យអ្វីៗវាមកស្ថិតនៅក្នុងកន្លងនៃប្រជាធិបតេយ្យហើយនឹងការគោរពសិទ្ធិមនុស្សអរបានបញ្ជូនគណៈប្រតិភូរបស់ខ្លួនមកកម្ពុជារយៈពេល7ថ្ងៃគឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដានេះជាអ្វីដែលក្រុមប្លុកលោកសេរីមួយនេះហៅថាបេសកកម្មពិសេសដើម្បីស្វែងរកការពិតថាតើរដ្ឋាភិបាលកម្ពុជាពិតជាបានរំលោភសិទ្ធិមនុស្សសិទ្ធិធ្វើនយោបាយដោយការលើកឡើងមែនឬទេមុនខ្លួនសម្រាប់កាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាវិញបាទទស្សនវិជ្ជាក្រុមហ៊ុនអ៊ីនធឺណិតអាមេរិកមួយបានឲ្យដឹងថាភ្នាក់ងារចារកម្មចិនកំពុងវាយប្រហារនិងលួចយកទិន្នន័យពីក្រសួងស្ថាប័នរដ្ឋមួយចំនួននៅកម្ពុជាខណៈដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់
្រុមហ៊ុនសន្តិសុខប្រព័ន្ធអ៊ីនធឺណិត FireEye ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនៅថ្ងៃពុធនេះបានបង្ហាញរបាយការណ៍ស្ដីពីការស្រាវជ្រាវរបស់ខ្លួនដែលរកឃើញថាក្រុមលួចព័ត៌មានបច្ចេកវិទ្យាចិនកំពុងលុកលុយនិងលួចយកទិន្នន័យពីស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងស្ថាប័នដទៃទៀតដូចជាក្រសួងមហាផ្ទៃក្រសួងការបរទេសកម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ថាប័នប្រសិទ្ធិនិងស្ថាប័នព័ត៌មានផ្សេងទៀតក្រុមហ៊ុន FireEye រកឃើញទៀតថាក្រុមចារកម្មចិនកំពុងខ្លងមើលយ៉ាងដិតដល់លើការបោះឆ្នោតនៅកម្ពុជានិងថែមទាំងព្យាយាមលួចយកទិន្នន័យពីកូនស្រីអតីតមេដឹកនាំបកប្រឆាំងលោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាផងដែរបើតាមរបាយការណ៍ដដែលនេះក្រុមចារកម្មចិនកំពុងធ្វើការនេះឲ្យរដ្ឋាភិបាលចិននិងធ្លាប់លួចយកព័ត៌មានពីបណ្ដាក្រុមហ៊ុននិងស្ថាប័នផ្សេងទៀតនៅសហរដ្ឋអាមេរិកអឺរ៉ុបតៃវ៉ាន់និងហុងកុងជាដើមបាទក្រោយពីតុលាការកម្ពុជាប្រើរយៈពេល2ឆ្នាំមិនទាន់អាចវេកមុខរោគអ្នកនៅពីក្រោយការបាញ់សម្លាប់លោកកែមលីមកផ្ដន់ទាទោសនោះអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីអាងថាលោកមានភ័ស្តុតាងរឹងមាំគ្រប់គ្រាន់សម្រាប់ឲ្យតុលាការចាត់វិធានការអ្នកជាប់ពាក់ព័ន្ធប៉ុន្តែថាមិនមែនតុលាការនៅកម្ពុជាទេតែការអាងនេះត្រូវបានមន្ត្រីបកកាន់អំណាចច្រានចោលបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខនអតីតប្រធានគណៈបកប្រឆាំងលោកសំរងស៊ីនៅតែបន្តចាប់ប្រកាន់ថាអ្នកនៅពីក្រោយឃាតកម្មនៃការបាញ់សម្លាប់លោកកែមលីគឺមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហើយថាពួកគេនឹងត្រូវនាំខ្លួនទៅកាត់ទោសជុំវិញសំណុំរឿងឃាតកម្មនេះដោយអះអាងថាលោកមានភ័ស្តុតាងរឹងមាំផ្ដល់ឲ្យពីក្រុមហ៊ុនប្រេងឥន្ធនៈរបស់អាមេរិកឈ្មោះ Chevron លោកសំរងស៊ីអះអាងតាមវីដេអូឃ្លីបមួយដែលបង្ហោះលើគេហទំព័ររបស់លោកនៅថ្ងៃពុធនេះថាលោកទទួលបានឯកសារជាវីដេអូពីក្រុមហ៊ុន Chevron ហើយក្រោយពីលោកបានប្តឹងទៅតុលាការអាមេរិកទាមទារក្រុមហ៊ុននេះបង្ហាញភស្តុតាងដែលថតបានដោយកាមេរ៉ាសុវត្ថិភាពបំពាក់នៅកន្លែងកើតហេតុអតីតមេដឹកនាំបកប្រឆាំងរូបនេះអះអាងទៀតថាភស្តុតាងទាំងនេះនឹងអាចឲ្យតុលាការអន្តរជាតិចាប់អ្នកពាក់ព័ន្ធជាមន្ត្រីរដ្ឋាភិបាលដែលលោកចោទថានៅពីក្រោយការបាញ់សម្លាប់លោកកែមលីមកផ្ដន់ទាទូបានយើងកុំឲ្យប៉ូលីសស្រុកខ្មែរដឹងដល់ឲ្យប៉ូលីសស្រុកខ្មែរដឹងខូចការយើងទុកឲ្យប៉ូលីសអន្តរជាតិថ្ងៃណាមួយមានតុលាការអន្តរជាតិនឹងអស់កអ្នកដឹកនាំប្រទេសសពថ្ងៃយកទៅកាត់ទោសខ្ញុំរងចាំពេលហ្នឹងតែគុំសង្ឃឹមលើតុលាការនៅស្រុកខ្មែរសពថ្ងៃ VOD នៅមិនទាន់សុំការបញ្ជាក់ពីក្រុមហ៊ុន Chevron បាននៅឡើយទីជុំវិញការអាងរបស់លោកសំរងស៊ីនេះក៏ប៉ុន្តែអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុកអេសានហៅការអាងរបស់លោកសំរងស៊ីនេះថាទំនងអាចជាការមិនពិតច្រើនជាងចន្លោះទៅតតបិទសំរងស៊ីបានស្នើសុំឯកសារវីដេអូដែលពាក់ព័ន្ធនៅក្នុងហានិកាមេរ៉ាសវត្ថិភាពហ្នឹងក្រុមហ៊ុន Chevron គេបដិសេធម្ដងជាពីរដងរួចទៅហើយអញ្ចឹងបានសេចក្តីថាក្រុមហ៊ុន Chevron គេប្រកាន់ទូនាទីរបស់គេមានសមត្ថកិច្ចអីមកថាស៊ើបអង្កេតបាទវាគ្រាន់តែកើតឡើងនៅក្នុងមូលដ្ឋានរបស់គេក៏ប៉ុន្តែសមត្ថកិច្ចស៊ើបអង្កេតអាហ្នឹងវាជារឿងតុលាការដែលសំណុំលិខិតទាំងអស់ហ្នឹងបានធ្លាក់ដល់ដៃតុលាការហើយតុលាការបានស៊ើបអង្កេតនិងធ្វើការវិនិច្ឆ័យទោះរួចទៅហើយបាទបើតាមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរូបនេះសំណុំរឿងបាញ់សម្លាប់លោកកែមលីនឹងត្រូវបិទបញ្ចប់ត្រឹមផ្ដន់ទីតូជន់ដៃដល់ម្នាក់ឈ្មោះជូបសម្លាប់រួចរាល់ហើយអ្នកវិភាគនយោបាយលោកអែមសវណ្ណរានិយាយថាសំណុំរឿងនេះមិនអាចទាក់ទាញទឹកចិត្តអ្នកតាមដានសង្គមនិងអ្នកមានភក្តីភាពជាមួយលោកកែមលីឲ្យជឿលើរដ្ឋាភិបាលថាកំពុងខិតខំលុបបំបាត់និទានភាពនោះទីបើសំណុំរឿងនេះត្រូវបិទបញ្ចប់នៅត្រឹមផ្ដន់ទីតូជន់ជាប់ចោតតែម្នាក់នោះបញ្ហានិទានភាពនៅកម្ពុជានេះវានៅតែដក់នៅក្នុងផ្នែកគំនិតស្មារតីប្រជាពលរដ្ឋមហាជនកម្ពុជាដដែលទេព្រោះដោយសារតែយន្តការនៃការបង្ហាញនៃការកាត់ក្តីនឹងវាអត់ទាន់ផ្ដល់ការជឿជាក់ដល់មហាជនបានលោកកែមលីដែលគេស្គាល់ថាជាអ្នកវិភាគហ៊ានរិះគន់រដ្ឋាភិបាលឥតសំចៃមាត់ត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅហាងលក់ទំនិញមួយក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាលតិចជាប់ស្តុបបកូដែលស្ថានីយ៍ប្រេងឥន្ធនៈនេះជារបស់ក្រុមហ៊ុន Chevron មានការិយាល័យកណ្ដាលនៅសហរដ្ឋអាមេរិកក្រោយឃាតកម្ម2ឆ្នាំរួចមកតុលាការបានផ្ដន្ទាទោសឈ្មោះអឿតអាងហៅជូបសម្លាប់តែម្នាក់គត់ឲ្យជាប់គុកអស់មួយជីវិតដែលតុលាការចោទថាបរិសម្នាក់នេះជាអ្នកបាញ់សម្លាប់លោកកែមលីបាទតាក់ទងទៅនឹងអំពើឃាតកម្មលោកកែមលីនេះគឺក្នុងពិធីរំលឹកខួប2ឆ្នាំនៃការបាញ់សម្លាប់រូបលោកក្រុមអ្នកគាំទ្រនិងក្រុមអង្គការសង្គមស៊ីវិលមិនជឿថាជនជាប់ចោទឈ្មោះអឿតអាងហៅក្រៅជូបសម្លាប់គឺជាឃាតករពិតប្រាកដនោះទេហើយក្រុមអង្គការប្រមាណជាង100ស្ថាប័នក៏បានស្នើរដ្ឋាភិបាលកម្ពុជាបង្កើតគណៈកម្មការឯករាជ្យមួយដើម្បីស៊ើបអង្កេតបន្ថែមលើករណីនេះបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចំរង
អង្គការជាតិនិងអន្តរជាតិជាង100ស្ថាប័នស្នើទៅរដ្ឋាភិបាលកម្ពុជាឲ្យបើកការស៊ើបអង្កេតបន្ថែមទៀតលើករណីឃាតកម្មអ្នកវិភាគនយោបាយល្បីឈ្មោះលោកបណ្ឌិតកែមលីខណៈដែលមានជនជាប់ចោទតែម្នាក់ប៉ុណ្ណោះដែលត្រូវបានតុលាការកាត់ទោសតាមរយៈលិខិតមួយកាលពីថ្ងៃទី7ខែកក្កដាដែល VOD ទើបតែទទួលបាននៅថ្ងៃនេះក្រុមអង្គការជាតិនិងអន្តរជាតិ164ស្ថាប័នបានស្នើទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងឲ្យបង្កើតគណៈកម្មាធិការឯករាជ្យស្របទៅតាមបទដ្ឋាននៃច្បាប់អន្តរជាតិដើម្បីស៊ើបអង្កេតបន្ថែមទៀតទៅលើករណីឃាតកម្មលោកកែមលីកាលពី2ឆ្នាំមុនដោយថាការស៊ើបអង្កេតនិងជំរះក្តីរបស់តុលាការកម្ពុជាកន្លងមកមិនទាន់គ្រប់គ្រាន់និងគ្មានការផ្សព្វផ្សាយជាសាធារណៈជុំវិញករណីនេះក្រុមអង្គការទាំងនេះបន្តថារដ្ឋាភិបាលកម្ពុជាមិនបានអនុវត្តតាមកាតព្វកិច្ចរបស់ខ្លួនឡើយនៅក្នុងការធានាដំណើរការស៊ើបអង្កេតបានឆាប់រហ័សនិងឥតលំអៀងជុំវិញករណីនេះនិងថាបើទោះបីជាមានការស៊ើបអង្កេតណាមួយក៏ដោយក៏ការស៊ើបអង្កេតនោះមានការវិវត្តតែទួចបំផុតសវនកម្មជំនុំជម្រះក្តីទៀតសោកក៏ត្រូវបានក្រុមអ្នកសង្កេតការណ៍វិតម្លៃថាមានភាពមិនច្បាស់លាស់និងពោពេញដោយមន្ទិលសង្ស័យដោយជាឈ្មោះអឺតអាងហើយក្រៅជួបសម្លាប់បានចោលលោកកែមលីថាបានចំពាក់បំណុល3000ដុល្លារខណៈដែលភរិយាសពលោកកែមលីនិងភរិយាអឺតអាងបានបដិសេធព័ត៌មាននេះភិនភាកជនសង្ស័យនៅក្នុងវីដេអូផតាងក៏ពុំត្រូវបានពិនិត្យនៅក្នុងដំណាក់កាលស៊ើបអង្កេតនិងជំនុំជម្រះក្តីរីឯតុលាការទៀតសោកក៏ពុំបានសួរដេញដោលរោគមុខអ្នកពាក់ព័ន្ធនៅក្នុងករណីនេះVOD បានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប៉ុន្តែទូរស័ព្ទចុចចូលគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុអេសានបានចានចោលសំណើរបស់ក្រុមអង្គការទាំងនេះដោយថាសំណុំរឿងរបស់លោកកែមលីបានធ្លាក់ដល់ដៃតុលាការនិងថាលោកត្រាតែមានសំណើណាមួយប៉ុណ្ណោះទើបរដ្ឋាភិបាលអាចលូកដៃនៅក្នុងករណីនេះចំណុចការមានមតិរបស់គាត់នេះគាត់វាផ្ទុយអំពីការពិតជាក់ស្ដែងដែលស្រស់ទៅតាមនីតិរដ្ឋនៅកម្ពុជាបាទគាត់និយាយដើម្បីគ្រាន់តែនិយាយឃោសនានយោបាយតែប៉ុណ្ណោះតែឥឡូវវាធ្លាក់ដល់តុលាការហើយឲ្យក្រសួងមហាផ្ទៃលូកដៃចូលកាត់តុលាការបិញការលូកត្រាតែមានសំណូមពរពីតុលាការអបាទថាឥឡូវតុលាការគាត់មានចំណូលពោយ៉ាងម៉េចហើយគាត់សុំឲ្យគុំអន្តរាគមពីក្រសួងមានសមត្ថកិច្ចដើម្បីបើកការស៊ើបអង្កេតដើម្បីជាជំនួយការឲ្យតុលាការអានឹងបានក៏ប៉ុន្តែបើគាត់អ្នកខាងក្រៅគាត់មានមតិអានឹងយើងចាត់ទុកថាក្រន់តែជាការមានមតិដោយមិនផ្អែកទៅលើគោលការណ៍ច្បាប់តែប៉ុណ្ណោះទេបាទដោយឡែកអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រលោកចិនម៉ាលីនបានប្រាប់ VOD កាលពីថ្ងៃម្សិលមិញថាអាជ្ញាធរកម្ពុជាកំពុងស៊ើបអង្កេតករណីនេះដើម្បីស្វែងរកអ្នកជាប់ពាក់ព័ន្ធប៉ុន្តែលោកបដិសេធមិនផ្ដល់ព័ត៌មានជុំវិញករណីឃាតកម្មនេះឡើយដោយលោកថាស្ថិតនៅក្នុងដំណាក់កាលស៊ើបអង្កេតរបស់តុលាការបាទការនឹងអាជ្ញាធរកំពុងតែធ្វើការស៊ើបអង្កេតហើយក៏ប៉ុន្តែលទ្ធផលយ៉ាងណានោះគេអាចបង្ហាញជាសាធារណៈបាននៅពេលនេះទេណាពីព្រោះដំណើរការស៊ើបអង្កេតនេះវាមានភាពស្មុគស្មាញហើយវាអាចទៅត្រូវការរក្សានៅការសង្កត់មួយចំនួនដើម្បីឈានទៅដល់ការរកគ្រីងភាគីដែលពាក់ព័ន្ធផ្សេងអញ្ចឹងដំណើរការនេះកំពុងតែប្រព្រឹត្តទៅហើយនៅពេលដែលគេស្វែងរកអស់តាមគ្រប់គ្រងហើយស្វែងរកដំណើរពីក្រោយគ្រីងគេនឹងធ្វើការបើកសវនកម្មពេលនោះគេនឹងបង្ហាញជាសាធារណៈអស់បាទអ្នកវិភាគនយោបាយលោកបណ្ឌិតកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅស្ថាប័នមួយកន្លែងក្បែរស្តុបបូកូរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្រោយពីអ្នកវិភាគល្បីឈ្មោះរូបនេះបានវិភាគបន្ថែមលើរបាយការណ៍របស់អង្គការអន្តរជាតិ Global Witness ដែលលាតត្រដាងអំពីការក្តោបក្តាប់មុខជំនួយរបស់គ្រួសារតកូហ៊ុនបាទលោកអ្នកនាងចៅក្រមសាលាដំបងរាជធានីភ្នំពេញបានសម្រេចលើកលែងការចោទប្រកាន់សមាជិកមួយរូបនៃគណៈកម្មការបុណ្យសពលោកកែមលីដោយសាររោគមិនឃើញកំហុសកັບកេងលុយបុណ្យយោងតាមដីកាលើកលែងការចោទប្រកាន់ចេញដោយចៅក្រមអ៊ីថាវរៈចុះថ្ងៃទី9កក្កដាបានបញ្ជាក់ថាបន្ទាប់ពីមានការស្រាវជ្រាវតាមនីតិវិធីច្បាប់ហើយរកឃើញថាលោកមឿនតុលាមិនមានកំហុសក្នុងការរំលោភទំនុកចិត្តឬកັບកេងលុយបុណ្យនោះទេគណៈកម្មការបុណ្យលោកកែមលីរួមមានលោកប៉ាងួនទៀងលោកមឿនតុលានិងប្រដិជ្ជកូនបុត្របន្តិញគណៈកម្មការនេះត្រូវបានប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ប្តឹងកាលពីថ្ងៃទី8កញ្ញាឆ្នាំ2017ទាមទារឲ្យបកស្រាយករណីបាត់លុយបុណ្យប៉ុន្តែភរិយាលោកកែមលីគឺអ្នកស្រីបូរចនាអាងថាលុយបុណ្យមិនបាត់ទៅណាទេហើយគណៈកម្មការបុណ្យក៏មិនបានកាន់លុយនោះដែរបាទលោកអ្នកនាងព័ត៌មានជាបន្តនៅពេលនេះគឺមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ីមពេចបានឲ្យដឹងថាព្រះរាជសុខភាពសម្ដេចក្រមព្រះមានភាពល្អប្រសើរឡើងហើយក្រុងវល់ត្រឡប់មកកម្ពុជាវិញនៅសប្ដាហ៍ក្រោយអ្នកនាំពាក្យគណៈបកហ្វុងស៊ីមពេញលោកញ៉ែប៊ុនចិនប្រាប់ VOD នៅថ្ងៃនេះថាព្រះរាជសុខភាពរបស់សម្ដេចក្រមព្រះបានល្អប្រសើរឡើងជាលំដាប់លោកបន្តថាបើទោះបីជាសុខភាពប្រសើរឡើងតែព្រះអង្គមិនអាចចូលរួមឃោសនាបោះឆ្នោតបានទេ
លោកញ៉ែប៊ុនចិនបានបន្ថែមថារហូតមកដល់ពេលនេះសម្ដេចក្រមព្រះនៅតែមិនទាន់ជ្រាបដំណឹងពីមរណភាពរបស់អ្នកម្នាងអុកផល្លានៅឡើយទេព្រះអង្គត្រឹមថាអ្នកម្នាងមានរបួសគង់នៅមន្ទីរពេទ្យផ្សេងប៉ុណ្ណោះសម្ដេចក្រមព្រះនិងអ្នកម្នាងបានជួបគ្រោះថ្នាក់ចរាចរណ៍កម្រិតធ្ងន់ម្ដងរួចមកហើយកាលពីឆ្នាំ2015អំឡុងពេលធ្វើដំណើរត្រឡប់មកពីជួបអ្នកគាំទ្រគណៈបរិជានិយមនៅខេត្តកំពង់ចាមហើយនៅក្នុងឆ្នាំនេះកាលពីថ្ងៃទី17ខែមិថុនានៅក្នុងគ្រោះថ្នាក់ចរាចរណ៍លើកនេះបានឆក់យកជីវិតអ្នកម្នាងអុកផល្លានៅពេលដែលត្រង់ស្ថិតនៅក្នុងដំណើរចុះទៅជួបសំណេះសំណាលជាមួយសមាជិកគណៈបកហ្វុងស៊ីមពេញនៅខេត្តកំពតនិងបន្តដំណើរទៅខេត្តព្រះសីហនុស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070-221-132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបတ်យកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទទស្សនវិកជនព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺសហជីពចំនួន5ដែលមានទំនោរគ្រប់គ្រងរដ្ឋាភិបាលបានស្នើទៅសហភាពអឺរ៉ុបឲ្យបន្តប្រព័ន្ធអនុគ្រោះពន្ធ EBA ដល់កម្ពុជាដោយថាដើម្បីធានាដល់ជីវភាពកម្មករនិងក្រុមគ្រួសាររបស់ពួកគេអាចរស់នៅបានសមរម្យការស្នើឡើងនេះគណៈដែលសហភាពអឺរ៉ុបបញ្ជូនគណៈប្រតិភូរបស់ខ្លួនមកកម្ពុជារយៈពេល7ថ្ងៃដើម្បីស្វែងរកការពិតថាតើរដ្ឋាភិបាលកម្ពុជាពិតជាបានរំលោភសិទ្ធិមនុស្សសិទ្ធិធ្វើនយោបាយដោយការលើកឡើងមែនឬទេមុនខ្លួនសម្រេចកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធមកកម្ពុជាវិញបាទប្រព័ន្ធអនុគ្រោះពន្ធគ្រប់យ៉ាងលើកលែងតែអាវុធឬហៅកាត់ថា EBA របស់សហភាពអឺរ៉ុបបានកំណត់មិនយកពន្ធលើផលិតផលគ្រប់យ៉ាងលើកលែងតែអាវុធដែលកម្ពុជានាំទៅលក់នៅទីផ្សាររបស់អឺរ៉ុបហើយប្រព័ន្ធនេះបានធ្វើឲ្យសហភាពអឺរ៉ុបក្លាយទៅជាទីផ្សារធំបំផុតសម្រាប់កម្ពុជានាំផលិតផលកាត់ដេរនិងកសិកម្មទៅលក់នៅទីនោះដោយរួចពន្ធនៅក្នុងលិខិតរបស់សំតោះនៅក្នុងលិខិតរបស់សហជីពចំនួន5ចុះថ្ងៃខែដូចគ្នាមានសហភាពសម្ព័ន្ធសហជីពជាតិកម្ពុជាសហភាពកម្ពុជាពលិកម្មករសហភាពសហជីពជាតិឯករាជ្យកម្ពុជានិងសហជីពផ្សេងៗទៀតបានសូមទៅសហភាពអឺរ៉ុបឲ្យពិចារណាពីផលប៉ះពាល់ដល់កម្មករកម្ពុជានៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជាដោយថាប្រសិនបើដកមែននោះនឹងជាឥទ្ធិពលអវិជ្ជមានផ្ទាល់ដល់ការងារនិងជីវភាពរបស់កម្មករជាង80ម៉ឺននាក់រួមទាំងក្រុមគ្រួសាររបស់ពួកគេជិត3លាននាក់ដែលទទួលបានផលប្រយោជន៍ដោយប្រយោលពីវិស័យកាត់ដេរនិងផលិតផលស្បែកជើងនេះដែរកន្លងមកក្រុមអ្នកវិភាគមួយចំនួនលើកឡើងថាសេណារីយ៉ូសំខាន់ដើម្បីទប់ស្កាត់កុំឲ្យសហភាពអឺរ៉ុបកាត់ផ្តាច់ជំនួយប្រព័ន្ធអនុគ្រោះពន្ធនេះគឺកម្ពុជាត្រូវខំកែលម្អលក្ខខណ្ឌសិទ្ធិមនុស្សផ្តល់សិទ្ធិធ្វើនយោបាយនិងស្ដារប្រជាធិបតេយ្យឡើងវិញដែលអនុលោមតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលមាន18ប្រទេសចុះហត្ថលេខារួមគ្នាក្នុងនោះរួមទាំងមហាអំណាចទាំង5នៅអង្គការសហប្រជាជាតិផងដែរបាទលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាងបានទស្សនាបទវិភាគមួយដែលសួរថាតើសេណារីយ៉ូអ្វីខ្លះដើម្បីបញ្ជាការកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធពីអឺរ៉ុបបាទលោកនាងសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនបានផ្ទុះឡើងជាផ្លូវការនៅពេលដែលប្រទេសទាំងពីរបានដំឡើងពន្ធលើទំនិញនាំចូលទៅវិញទៅមកភាពតានតឹងនៃសង្គ្រាមនេះមិនត្រឹមតែបង្កក្តីព្រួយបារម្ភដល់ពលរដ្ឋនៃប្រទេសទាំងពីរនោះទេតែវាក៏ជាក្តីព្រួយបារម្ភដល់ពិភពលោកទាំងមូលផងដែរបើទោះបីជាយ៉ាងណាក៏ដោយក៏អ្នកវិភាគមួយចំនួននៅតែមានសុតិធិនិយមថាសង្គ្រាមនេះនឹងមានដំណោះស្រាយខាងក្រោមនេះជាបទវិភាគដែលរៀបរៀងជូនដោយលោកសុនសុខេនថាតើសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរអាចមានច្រកចេញអ្វីខ្លះសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនបានផ្ទុះឡើងជាផ្លូវការតាំងពីដើមខែនេះមកម្ល៉េះអាមេរិកបានដំឡើងពន្ធលើទំនិញចិនដែលនាំចូលអាមេរិកជាច្រើនប្រភេទដែលមានតម្លៃជាទឹកប្រាក់$500,000ខណៈដែលចិនក៏បានធ្វើការសងសឹកភ្លាមៗវិញផងដែរដោយការដំឡើងពន្ធលើទំនិញអាមេរិកដែលមានតម្លៃប្រហាក់ប្រហែលគ្នានេះដែរគ្មានប្រទេសណាមួយដែលចំណេញពីសង្គ្រាមពាណិជ្ជកម្មនេះទេពោលគឺវាជាសង្គ្រាមខាតខាតទាំងសងខាងបើទោះបី
ជាលោកដូណាល់ត្រាំបានថ្លែងកាលពីខែមីនាកន្លងទៅថាសង្គ្រាមពាណិជ្ជកម្មគឺល្អសម្រាប់សហរដ្ឋអាមេរិកយ៉ាងណាក៏ដោយហើយថាអាមេរិកនឹងឈ្នះក៏ដោយចុះតើក្នុងស្ថានភាពនេះសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរនេះអាចមានច្រកចេញអ្វីខ្លះជាទូទៅការណាមានចំនួនពាណិជ្ជកម្មរវាងប្រទេសមួយនិងប្រទេសមួយកើតឡើងប្រទេសដែលពាក់ព័ន្ធនឹងចំនួននោះត្រូវពឹងផ្អែកលើអង្គការពាណិជ្ជកម្មពិភពលោកឲ្យជួយដោះស្រាយប៉ុន្តែសម្រាប់ចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិននេះអង្គការពាណិជ្ជកម្មពិភពលោកមិនអាចធ្វើអ្វីបានទេក្រៅពីការតាមដានដោយយកចិត្តទុកដាក់លើចំនួននេះចិនក៏ធ្លាប់បានស្នើឲ្យអង្គការពាណិជ្ជកម្មពិភពលោកជួយដោះស្រាយរឿងដែរដោយចោទថាអាមេរិកបានកម្រិតការធ្វើពាណិជ្ជកម្មជាមួយគ្នាដោយមិនស្មើភាពប៉ុន្តែបើទោះជាចិនបង្ហាញចេតនាចង់ឲ្យភាគីទី3ពោលគឺអង្គការពាណិជ្ជកម្មពិភពលោកមកជួយយ៉ាងណាក្តីក៏អាមេរិកនៅតែមិនបង្ហាញចេតនាណាមួយក្នុងការដោះស្រាយជម្លោះនេះទេដោយអាមេរិកលើកឡើងថាការដំឡើងពន្ធនេះធ្វើឡើងក្រោមហេតុផលការព្រួយបារម្ភពីបញ្ហាសន្តិសុខជាតិតាមគោលការណ៍របស់អង្គការពាណិជ្ជកម្មពិភពលោកប្រទេសដែលជាសមាជិកអង្គការនេះអាចមិនខ្វាយខ្វល់ពីកាតព្វកិច្ចពាណិជ្ជកម្មដែលមានចែងក្នុងគោលការណ៍របស់អង្គការនេះដូចជាការធ្វើពាណិជ្ជកម្មជាមួយគ្នាដោយស្មើភាពជាដើមបានប្រសិនបើប្រទេសណាមួយលើកហេតុផលថាការធ្វើពាណិជ្ជកម្មនោះប៉ះពាល់ដល់សន្តិសុខជាតិរបស់ខ្លួនអាមេរិកបានប្រើលេសនេះដើម្បីមិនចូលរួមការចរចាឬការកាត់សេចក្តីណាមួយដែលធ្វើឡើងដោយអង្គការមួយនេះចំណែកអង្គការពាណិជ្ជកម្មពិភពលោកក៏គ្មានហេតុផលណាមួយដែលអាចបង្ខំអាមេរិកឲ្យធ្វើតាមនោះដែរព្រោះហេតុផលដែលអាមេរិកប្រើនៅពេលនេះវាមិនមានអ្វីផ្ទុយពីគោលការណ៍របស់អង្គការពាណិជ្ជកម្មពិភពលោកនោះទេដូច្នេះហើយការដោះស្រាយតាមយន្តការអង្គការពាណិជ្ជកម្មពិភពលោកប្រហែលជាពិបាកនឹងអាចធ្វើទៅបានក្នុងកាលៈទេសៈនេះនាយកគម្រោងសិក្សាពីជំនួញនិងសេដ្ឋកិច្ចចិននៃមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងគោលនយោបាយលោក Scott Kennedy បានប្រាប់សារព័ត៌មានអនឡាញ Vox របស់អាមេរិកថាចំនួនពាណិជ្ជកម្មរវាងប្រទេសទាំងពីរនឹងមានដំណោះស្រាយនៅពេលដែលប្រទេសនីមួយៗមើលឃើញថាផលប៉ះពាល់លើសេដ្ឋកិច្ចនិងនយោបាយដែលបង្កឡើងដោយចំនួននេះវាគ្រប់គ្រាន់សម្រាប់ភាគីទាំងពីរអ្នកស្រាវជ្រាវនិងជាអ្នកវិទ្យាសាស្ត្រនយោបាយនៃវិទ្យាស្ថាន Roosevelt របស់សហរដ្ឋអាមេរិកលោក Todd Tucker បានប្រាប់សារព័ត៌មានខាងលើបន្ថែមថាដំណោះស្រាយមួយទៀតចំពោះបញ្ហានេះគឺចិនអាចធ្វើឲ្យធូរស្បើយឡើងវិញដោយបញ្ជាទិញផលិតផលកសិកម្មអាមេរិកបន្ថែមហើយជួយបន្ថែមទៀតលើរឿងកូរ៉េខាងជើងលោកបន្តថាពេលនោះអាមេរិកអាចនឹងលុបចោលពន្ធទាំងនោះវិញនាយករងមជ្ឈមណ្ឌល Herbert Stiefel សម្រាប់ការសិក្សាគោលនយោបាយពាណិជ្ជកម្មនៃវិទ្យាស្ថានកាតូលោក Simon Lester ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានថ្លែងប្រាប់អ្នកសារព័ត៌មានដដែលនេះថាសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរអាចនឹងបញ្ចប់ការណាប្រទេសទាំងពីរធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកលោកបន្តថាដើម្បីកុំឲ្យការដំឡើងពន្ធដែលធ្វើឡើងដោយរដ្ឋបាលលោកត្រាំនៅពេលនេះវាមើលទៅដូចជារឿងដែលលបលែចិនគួរតែសម្បទានឲ្យអាមេរិកនៅរឿងមួយចំនួនដែលអាមេរិកចង់បានហើយអាមេរិកក៏ត្រូវតែផ្ដល់ឲ្យចិននៅរឿងមួយចំនួនវិញដែរដើម្បីកុំឲ្យគេមើលឃើញថាចិនខ្លាចសម្លុតអាមេរិកលោកក៏បានផ្ដល់ជាអនុសាសន៍មួយទៀតផងដែរថាចិនគួរតែរួមគ្នាជាមួយបណ្ដាប្រទេសផ្សេងៗមួយចំនួនទៀតដែលទទួលរងផលប៉ះពាល់ដោយសារការដំឡើងពន្ធពីអាមេរិកនេះលោកថាការធ្វើបែបនេះអាចនឹងធ្វើឲ្យអាមេរិកផ្លាស់ប្ដូរឥរិយាបថប៉ុន្តែទោះជាយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះមិនមានសញ្ញាវិជ្ជមានណាមួយដែលបង្ហាញថាសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរនេះបញ្ចប់ទៅវិញនៅពេលណានោះទេជាក់ស្ដែងបើតាមការចុះផ្សាយរបស់សារព័ត៌មាន BBC របស់អង់គ្លេសដែលចេញផ្សាយនៅថ្ងៃនេះសហរដ្ឋអាមេរិកក៏នឹងដំឡើងពន្ធ 10% បន្ថែមទៀតលើទំនិញចិនដែលមានតម្លៃជាទឹកប្រាក់$200,000នៅដើមខែកញ្ញានេះលើទំនិញជាង6,000ប្រភេទរបស់ចិនដើម្បីជាការឆ្លើយតបដែលចិនហ៊ានសងសឹកដោយការដំឡើងពន្ធលើទំនិញអាមេរិកដែលនាំចូលចិនបាទទស្សនវិជនការផាត់គណៈបាសង្គ្រោះជាតិចេញពីឆាកនយោបាយជំរុញឲ្យក្រមប្រទេសលោកសេរីខ្លះថ្កោលទោសរដ្ឋាភិបាលខ្លះផ្ដាច់ជំនួយដល់កោជបោះភ្លាមៗនិងខ្លះទៀតគម្រាមផ្ដាច់ទំនាក់ទំនងសេដ្ឋកិច្ចជាមួយកម្ពុជាដោយព្រមានថាបើកម្ពុជាមិនស្ដារប្រជាធិបតេយ្យឡើងវិញទោះជាបែបនេះក្តីស្ថានភាពនយោបាយនៅកម្ពុជាមិនត្រឡប់ថយក្រោយដោយការចង់បានរបស់ប្រទេសលោកសេរីនោះឡើយពិសេសនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតនៅពេលនេះគ្មានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមនោះទេ
ករណីនេះសហភាពអឺរ៉ុបគម្រាមជាថ្មីទៀតថាខ្លួននឹងផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធដែលមានទឹកប្រាក់រាប់រយលានដុល្លារក្នុងមួយឆ្នាំពីកម្ពុជាបាររដ្ឋាភិបាលកម្ពុជានៅតែធ្វើមិនដឹងមិនឮពីក្តីព្រួយបារម្ភរបស់ប្រទេសទាំងនោះស្ថិតនៅក្នុងភាពចម្រូងចម្រាសបែបនេះសួរថាតើមានសេណារីយ៉ូអ្វីខ្លះដើម្បីទប់ស្កាត់កុំឲ្យអឺរ៉ុបផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធនេះបាទបទវិភាគនេះរៀបរៀងជូនដោយលោកញឹមសុខនទីបំផុតទៅសហភាពអឺរ៉ុបបានបញ្ជូនគណៈប្រតិភូរបស់ខ្លួនមកកាន់កម្ពុជារយៈពេល8ថ្ងៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដានេះជាអ្វីដែលប្លុកលោកសេរីមួយនេះហៅថាបេសកកម្មពិសេសដើម្បីស្វែងរកការពិតថាតើរដ្ឋាភិបាលកម្ពុជាពិតជាបានរំលោភសិទ្ធិមនុស្សសិទ្ធិធ្វើនយោបាយដោយការលើកឡើងមែនឬក៏យ៉ាងណាមុនខ្លួនសម្រេចកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាវិញប្រព័ន្ធអនុគ្រោះពន្ធគ្រប់យ៉ាងលើកលែងតែវុឌឬក៏ហៅកាត់ថា EBA របស់សហភាពអឺរ៉ុបបានកំណត់មិនយកពន្ធលើផលិតផលគ្រប់យ៉ាងលើកលែងតែវុឌដែលកម្ពុជានាំទៅលក់ទីផ្សាររបស់ខ្លួនប្រព័ន្ធ EBA នេះធ្វើឲ្យសហភាពអឺរ៉ុបក្លាយជាទីផ្សារដ៏ធំបំផុតសម្រាប់កម្ពុជានាំផលិតផលកាត់ដេរនិងកសិកម្មទៅលក់នៅទីនោះដោយរួចពន្ធអ្នកជំនាញផ្នែកសេដ្ឋកិច្ចលោកណែតជូបានប្រាប់ VOD កាលពីសប្តាហ៍មុនថាប្រព័ន្ធអនុគ្រោះពន្ធនេះបានផ្ដល់អត្រាកំណើនសេដ្ឋកិច្ចដល់កម្ពុជាដល់ទៅ 40% និងផ្ដល់ឱកាសដល់អ្នកវិនិយោគផ្នែកវិស័យកាត់ដេរនិងកសិកម្មឲ្យពួកគេមានលទ្ធភាពប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងជាពិសេសវិស័យកាត់ដេរដែលបានស្រូបយកកម្លាំងពលកម្មជាង80ម៉ឺននាក់ដែលកំពុងតែបម្រើការការងារបច្ចុប្បន្នក៏ប៉ុន្តែប្រព័ន្ធអនុគ្រោះពន្ធនេះបានភ្ជាប់ទៅនឹងលក្ខខណ្ឌសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអនុលោមទៅតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលមាន18ប្រទេសចុះហត្ថលេខារួមគ្នាក្នុងនោះមានទាំងមហាអំណាចទាំង5ផងដែរក៏ប៉ុន្តែក្រោយពីកម្ដៅនយោបាយដែលឈានទៅចាប់ឃុំខ្លួនមេដឹកនាំអតីតបកប្រឆាំងលោកកឹមសុខាបណ្ដេញអង្គការ NDI របស់សហរដ្ឋអាមេរិកនិងរំលាយគណៈបកសង្គ្រោះជាតិជាដើមនោះសហភាពអឺរ៉ុបដែលជាទីផ្សារដ៏ធំរបស់កម្ពុជាបានប្រមានថានឹងកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាវិញបើក្រុមការងារពិសេសរបស់ខ្លួនរកឃើញថារដ្ឋាភិបាលកម្ពុជាពិតជាមិនបានធ្វើឲ្យប្រសើរឡើងវិញខាងផ្នែកលើកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនោះស្ថិតនៅក្នុងសម្ពាធបែបនេះតើមានសេណារីយ៉ូនយោបាយអ្វីខ្លះដើម្បីទប់ស្កាត់កុំឲ្យសហភាពអឺរ៉ុបកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធនេះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់លោកមឿនដុល្លារបានលើកឡើងថាប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបបានភ្ជាប់ទៅនឹងលក្ខខណ្ឌការងារលើកម្ពុជាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក្រោយពីកម្ពុជាបានចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថាគោលនយោបាយរបស់ខ្លួនដើរលើគន្លងប្រជាធិបតេយ្យលោកមឿនដុល្លារវិភាគថាសេណារីយ៉ូដែលបកកាន់អំណាចអាចទប់ស្កាត់សហភាពអឺរ៉ុបកុំឲ្យផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះវិញលុះណាតែបកកាន់អំណាចធ្វើឲ្យប្រទេសលោកសេរីជឿថាប្រព័ន្ធបោះឆ្នោតនៅកម្ពុជាបច្ចុប្បន្នកំពុងដើរលើគន្លងប្រជាធិបតេយ្យពិតប្រាកដប្រព័ន្ធនៃការបោះឆ្នោតហ្នឹងវាអាចធានានៅប្រជាធិបតេយ្យនិងការគ្រប់គ្រងនោះតែអត់អាហ្នឹងដែលជាចំណោទសម្រាប់តែកម្ពុជាត្រូវឆ្លើយនិងសំណួរដែលសហគមន៍អឺរ៉ុបឬក៏សហគមន៍អន្តរជាតិរួមទាំងជាមួយនឹងអាមេរិកផងព្រោះចង់មិនចង់ក៏យើងត្រូវតែទទួលរងនៅឥទ្ធិពលសេដ្ឋកិច្ចគេដែរដែលតែយើងជាប្រទេសផលិតគេជាប្រទេសដែលទទួលទិញបើមិនជាគេអត់វិញយើងមិនដឹងពីផលិតយន្តការបើតាមលោកមឿនដុល្លារបើរដ្ឋាភិបាលបណ្ដែតបណ្ដោយឲ្យប្រព័ន្ធអនុគ្រោះពន្ធនេះបាត់បង់ទៅវិញលោកថាវិស័យកាត់ដេរក្នុងរោងគ្រោះធ្ងន់ធ្ងរជាងគីធ្វើឲ្យប៉ះពាល់ដល់កម្មករជាង1លាននាក់ប្រឈមនឹងអត់ការងារធ្វើហើយទីបំផុតនឹងជំរុញឲ្យមានចំណាក់ស្រុកយ៉ាងគំហុករបាយការណ៍របស់គណៈកម្មការអឺរ៉ុបដែលបានចេញផ្សាយកាលពីខែមេសាកន្លងទៅបានបង្ហាញថាប្រទេសកម្ពុជាបាននាំចេញទំនិញទៅសហភាពអឺរ៉ុបនៅក្នុងឆ្នាំ2017មានទំហំជាសាច់ប្រាក់ជាង 5,000 លានដុល្លារទំនិញដែលកម្ពុជានាំចេញទៅសហភាពអឺរ៉ុបនេះភាគច្រើនគឺផលិតផលវាយនភ័ណ្ឌកាត់ដេរនិងកសិកម្មអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាប្រព័ន្ធអនុគ្រោះពន្ធ EBA នេះបានផ្ដល់ឱកាសឲ្យអ្នកវិនិយោគនៅកម្ពុជាអាចមានលទ្ធភាពប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងបានមួយវិញទៀតលោកវិភាគថាប្រព័ន្ធ EBA នេះក៏បានជំរុញអត្រាកំណើនសេដ្ឋកិច្ចរាប់រយលានដុល្លារនៅក្នុងមួយឆ្នាំដល់រដ្ឋាភិបាលផងដែរ
លោកមាសនីបានវិភាគថាគន្លឹះនៃការទប់ស្កាត់កុំឲ្យថាវិការជាតិរាប់រយលានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំនេះរបូតពីដៃកម្ពុជាទៅវិញបានលុះណាតែរដ្ឋាភិបាលពិនិត្យមើលឡើងវិញពីការគោរពរដ្ឋធម្មនុញ្ញជំរុញឲ្យមានលំហសេរីភាពបញ្ចេញមតិលើកម្ពស់សិទ្ធិមនុស្សនិងធ្វើនយោបាយដ៏ពិតប្រាកដមួយអាចទទួលយកបានទាំងសហគមន៍ជាតិនិងអន្តរជាតិជៀសវាងបង្កើតប្រព័ន្ធប្រជាធិបតេយ្យមួយទទួលស្គាល់ត្រឹមតែមន្ត្រីរដ្ឋាភិបាលនោះសេណារីយ៉ូសំខាន់ហ្នឹងគឺគូភាគីពាក់ព័ន្ធខ្លួនឯងដឹងមិនមែនមិនដឹងថាខ្លួនឯងធ្វើអីទេបាទដឹងជាពិសេសរដ្ឋាភិបាលកម្ពុជាត្រូវតែពិនិត្យឡើងវិញទៅលើស្ថានភាពនយោបាយបច្ចុប្បន្នហើយធ្វើយ៉ាងណាដើម្បីទាញឲ្យអ្វីៗវាមកស្ថិតនៅក្នុងកលោងនៃប្រជាធិបតេយ្យហើយនឹងការគោរពសិទ្ធិមនុស្សរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សុសាក់កាលពីឆ្នាំមុនបានរាយការណ៍ប្រាប់នាយករដ្ឋមន្ត្រីថានៅឆ្នាំ2016កន្លងទៅកម្ពុជាបានចំណេញប្រាក់676លានដុល្លារពីប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះអ្នកតាមដាននយោបាយលោកអែមសវណ្ណារាបានលើកឡើងប្រហាក់ប្រហែលថាប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះបានផ្សារភ្ជាប់ទៅនឹងលក្ខខណ្ឌសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកថាដើម្បីកុំឲ្យប្រព័ន្ធអនុគ្រោះពន្ធនេះបាត់បង់ទៅវិញរដ្ឋាភិបាលត្រូវស្ដារស្ថានភាពនយោបាយដើម្បីឆ្លើយតបទៅនឹងកង្វល់របស់ម្ចាស់ជំនួយនិងប្រទេសលោកសេរីដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្វីដែលតាក់ទាញហ្នឹងគឺអឺរ៉ុបអត់មានស្អីក្រៅពីគេហៅថាលំហសេរីភាពប្រជាធិបតេយ្យនៅកម្ពុជាទេបើសិនបើយើងធ្វើឲ្យគេទទួលស្គាល់គេឲ្យតម្លៃថាយន្តការនៃការដំណើរប្រជាធិបតេយ្យនៅកម្ពុជាវាស្របតាមគោលការណ៍ដែលអឺរ៉ុបនិងអាមេរិកចង់បានប្រហែលជាគេមិនផ្ដាច់ទេហើយបើសិនបើខុសគោលការណ៍ហ្នឹងខ្ញុំគិតថាប្រហែលជាគេមានវិធានការហើយបាទសរុបសេចក្តីទៅបើទោះបីជាអ្នកវិភាគយល់ថាសេណារីយ៉ូសំខាន់ដើម្បីទប់ស្កាត់កុំឲ្យសហភាពអឺរ៉ុបផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានោះគឺការត្រឡប់ថយក្រោយដើម្បីស្ដារប្រជាធិបតេយ្យឡើងវិញក៏ដោយក៏ប៉ុន្តែពួកគេថាបកកាន់អំណាចនៅពេលនេះហាក់មិនអាចត្រឡប់ថយក្រោយបានទេទោះបីជាដឹងថាប្រព័ន្ធការបោះឆ្នោតបច្ចុប្បន្នកំពុងជំរុញកម្ពុជាឲ្យប្រឈមទៅនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីក្រុមប្រទេសលោកសេរីក៏ដោយបាទទស្សនវិកជនជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបានមន្ត្រីរដ្ឋាភិបាលកម្ពុជាបានថ្លែងនៅសហភាពអឺរ៉ុបដោយថាអឺរ៉ុបនិងអន្តរជាតិបានផ្ដល់ភាពអយុត្តិធម៌ដល់កម្ពុជាខណៈដែលអឺរ៉ុបចាត់តាំងតំណាងប្រតិភូចុះមកស្វែងរកការពិននៅកម្ពុជាអ្នកតាមដានយល់ថាកម្ពុជាគួរមានការសម្របសម្រួលជាមួយបរទេសឲ្យបានច្បាស់លាស់ពីបញ្ហានេះបាទក្រុមហ៊ុនសន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិត FireEye ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនៅថ្ងៃពុធនេះបានបង្ហាញរបាយការណ៍សិក្សាស្រាវជ្រាវរបស់ខ្លួនដែលរកឃើញថាក្រុមលួចព័ត៌មានបច្ចេកវិទ្យារបស់ចិនកំពុងលុកលុយនិងលួចយកទិន្នន័យពីស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងស្ថាប័នដទៃទៀតដូចជាក្រសួងមហាផ្ទៃក្រសួងការបរទេសក្រសួងសេដ្ឋកិច្ចក្រសួងសំតោះស្ថាប័នប្រសិទ្ធិនិងស្ថាប័នព័ត៌មានផ្សេងទៀតក្រុមហ៊ុន FireEye រកឃើញទៀតថាក្រុមចារកម្មចិនកំពុងខ្លងមើលយ៉ាងដិតដល់លើការបោះឆ្នោតនៅកម្ពុជានិងថែមទាំងបានព្យាយាមលួចយកទិន្នន័យពីកូនស្រីអតីតមេដឹកនាំបកប្រឆាំងលោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាផងដែរបានលើនៅនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា